កម្មភាពឡានបុក Pass App ហើយជីរត់បងប្អូនគាត់អាងអំណាចឌីលសារអ្នក Pass App នេះផ្លាកលេខ 2AC1689បាត់បុកយើងទាំងរੂហើយចាំមើលខ្ញុំផ្ញើរូបភាពនឹងឲ្យទៅមើលហើយចាំជួយ share គាត់យកល្បីផងគាត់ឌីលយើងសារអាអ្នកបើក Pass App បើក Pass App សារឌីលសារដល់ពូជអាអ្នកបើក Pass App ឌីលសារពូជយើងហ្មងហើយគាត់អាងគាត់ខ្សែបលីហើយគាត់យករួចខ្លួននេះឡានមួយហ្នឹងបុកយើងឲ្យអត់សងអត់អីទៀតទៀតទៀតអាងបលីឲ្យទៅខាន់អត់ទៅខាន់ទៀតបើករត់ពីមកពីស្ទប់មកនេះស្ទប់ចេញឡានម្ដងហ្នឹងហើយហើយគាត់ថាគាត់បើកឡានទៅខាន់មួយខ្ញុំឥឡូវជិះមើលគាត់បើកឡានទៅណាបុកយើងនឹងកពិតឲ្យខ្ញុំមានរូបភាពតើថតនឹងឲ្យគាត់នៅរករឿងយើងទៀតឥឡូវគាត់បើករត់មកដល់គាត់បើកកន្លងមកជុំហ្នឹងមកដល់ហ្នឹងវិញហើយរូបភាពតែគាត់ដល់ហ្នឹងហ្មងនេះឡានផ្លាកលេខភ្នំពេញ 2AC1689 មើលមុខឲ្យហើយនេះពួកហ្នឹងមុខពួកហ្នឹងពួកដែលចាប់យើងបុកយើងឲ្យនោះមុខតែបុកយើងឲ្យណាមើលមុខពួកវាឲ្យនេះពួកមីអត់ចោលនេះតែបុកយើងឲ្យរត់កិច្ចពួកហ្នឹងជួយសេអាវាល្បីហងផាក់លេខឡានវានេះនេះមីអត់ចោលហ្នឹងឌីយើងសើពូចថោកពូចផាសអេបថោកឌីយើងដល់ឆ្កែដល់ឆ្មា